បាទសូមគោរពនឹងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាគណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននៅព័ត៌មានសិល្បៈមួយចំនួនដែលព័ត៌មានទី1នេះក្រោមចំណងជើងថាក្រុមសម្ដែងរឿងទុំទាវ2021ចូលខ្លួនតាមការកោះហៅរបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈហើយនៅទីបំផុតក្រុមអាជីលក់លេះដែលសម្ដែងរឿងទុំទាវ2021ដែលធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់ព្រះពុទ្ធសាសនានៅពេលនេះបានចូលខ្លួនទៅដោះស្រាយតាមការកោះហៅរបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈហើយនៅព្រឹកថ្ងៃទី10ខែកុម្ភៈឆ្នាំ2021នេះគូបញ្ជាក់ថានៅរសៀលថ្ងៃទី4ខែកុម្ភៈឆ្នាំ2021ក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានចេញលិខិតអញ្ជើញម្ចាស់ផេកហុកគីម៉ានិងអ្នកសម្ដែងរឿងទុំទាវនៅក្នុងផេកហុកគីម៉ាចូលទៅកាន់ទីស្តីការក្រសួងវប្បធម៌និងវិចិត្រសិល្បៈនៅបន្ទប់លេខាធិការដ្ឋានក្រមប្រឹក្សាពិន័យនិងលើកសរសើរនៅថ្ងៃពុធទី10ខែកុម្ភៈឆ្នាំ2021នៅវេលាម៉ោង 9:00 នាទីព្រឹកបាទនេះគឺជារូបភាពរបស់មួយចំនួនតកតងទៅនឹងការចូលខ្លួនទៅដោះស្រាយនៅក្នុងក្រសួងវប្បធម៌និងវិចិត្រសិល្បៈពីសំណាក់ក្រមអាជីលីដឺដែលសម្ដែងរឿងទុំទាវ2021បាទសម្រាប់ព័ត៌មាននេះខ្ញុំបាទដកស្រង់ចេញពីសារព័ត៌មានប្រជាប្រិយហើយសម្រាប់ព័ត៌មានបឋមនេះផងដែរគឺមិនទាន់ចេញលទ្ធផលយ៉ាងណាចំពោះចំណាត់ការរបស់ក្រសួងនោះទេហើយខ្ញុំបាទនឹងធ្វើការបកស្រាយក៏ដូចជាបន្ថែមនៅព័ត៌មាននៅពេលក្រោយទៀតបន្ទាប់អំពីការដោះស្រាយរួចរាល់បាទសម្រាប់ព័ត៌មានទី1ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី2ក្រោមចំណងជើងថាលោកព្រាបសវត្តទាញកូនចេញបណ្ដាហើយរយៈពេលជាង6ខែបន្ទាប់ពីកម្ពុជាតារាចម្រៀងលោកព្រាបសវត្តដើរចេញពីហងមាសទៅជ្រកនៅកាឡាក់ស៊ីនោះនៅពេលនេះកូនប្រុសទី3របស់លោកដែលមានឈ្មោះថាសវត្តសេរីវុឌ្ឍបានស្ពីបង្វិចដើរចេញពីទំនុំធំនេះតាមឪពុករបស់គេដែរហើយទោះជាយ៉ាងណាកូនប្រុសទី1និងទី2របស់លោកព្រាបសវត្តដែលមានឈ្មោះថាសវត្តមនីវ័ននិងសវត្តមនីនាគនោះនៅតែបន្តច្រៀងឲ្យព្រឹត្តិកម្មហងមាសដដែលនៅមិនទាន់មានការបញ្ជាក់អំពីមូលហេតុដែលកូនទី3របស់លោកព្រាបសវត្តអស់និស្ស័យជាមួយហងមាសនេះទេគណៈពេលលោកព្រាបសវត្តវិញបានរក្សានូវភាពស្ងប់ស្ងាត់ចំពោះរឿងមួយនេះដែលហាក់បីដូចជារូបលោកមិនដោយឲ្យកូនពៅរបស់លោកចេញពីព្រឹត្តិកម្មបន្ទាប់ពីកូនទាំង3របស់លោកជ្រៀងនៅហងមាសជាង2ឆ្នាំហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍គ្រាន់តែលែងជាអ្នកចម្រៀងហងមាសកូនលោកព្រាបសវត្តបាននិពន្ធបទភ្លេងនិងទំនុកច្រៀងឲ្យឪពុករបស់គេច្រៀងតាមរយៈបទចម្រៀងកេងដែលជាបទរ៉េបបែប Hip Hop ដំបូងរបស់លោកព្រាបសវត្តផងដែរតាមព័ត៌មានថាកូនទី3របស់លោកព្រាបសវត្តអាចនឹងចូលរួមនៅក្នុងព្រឹត្តិកម្ម Galaxy តាមពុករបស់គេក្នុងពេលឆាប់ឆាប់ខាងមុខនេះហើយព្រោះផលិតកម្មថ្មីតែមានលុយច្រើននេះរងចាំស្វាគមន៍កូនទី3របស់លោកព្រាបសវត្តគ្រប់ពេលឲ្យតែព្រមចូលក៏ប៉ុន្តែសវត្តសេរីវុឌ្ឍបានអះអាងថាក្រោយចេញពីហងមាសនេះរូបគេនឹងបន្តធ្វើបទចម្រៀងចេញនៅលើ Page ឬក៏ Channel YouTube ផ្ទាល់ខ្លួនវិញកូនកំឡោះពៅរបស់លោកព្រាបសវត្តរូបនេះត្រូវបានទស្សនិកជនមើលឃើញថាមានសម្លេងមធ្យមហើយមុននឹងដើរចេញពីហងមាសសវត្តសេរីវុឌ្ឍមិនសូវបង្ហាញខ្លួនតាមឆាកតន្ត្រីទៀងទាត់ដូចជាបងប្រុសរបស់ពួកគេទេប៉ុន្តែសវត្តសេរីវុឌ្ឍហ៊ឺហាមិនចាញ់បងប្រុសរបស់គេឡើយតាមរយៈការជិះរថយន្តម៉ាក BMW យ៉ាងកលិបទើបធ្វើឲ្យក្រមុំមួយចំនួនចង់ធ្វើជាកូនប្រសារលោកព្រាបសវត្តទៀតផងបាទនេះគឺជាការអះអាងចេញពីមាត់របស់បងម្ចាស់ខ្លួនផ្ទាល់គឺសវត្តសេរីវុឌ្ឍដែលបញ្ជាក់ថានៅពេលនេះខ្លួនលែងជាតារាចម្រៀងកុងត្រារបស់ហងមាសទៀតហើយក៏ប៉ុន្តែយ៉ាងណាបងប្រុសទាំងពីររបស់គេនៅតែបន្តច្រៀងឲ្យហងមាសដដែលបាទសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបាទដកស្រង់ចេញពីសារព័ត៌មាននគរធំហើយខ្ញុំបាទនឹងធ្វើការបង្ហាញជូននៅព័ត៌មានទី3បន្ថែមទៀតបាទសូមបន្តមកកាន់ព័ត៌មានទី3តកតងទៅនឹងរ៉េតស៊ូសាណានៅមិនទាន់ដល់ពេលដែលត្រូវបញ្ចេញក្រោយពេលបង្ហាញដំរុយមានគូស្នេហ៍ជាច្រើនខែមកហើយនេះកញ្ញារ៉េតស៊ូសាណា
បានជ្រើសផ្លូវសាងស្នេហ៍ដោយឥតលាក់លៀមបន្តទៀតគណៈពេលដែលតារារួមទ្រនំដូចជាអ្នកនាងពេជ្រសុភានិងប៉ាជគីមួយជាដើមមិនញញើតបង្ហាញមុខបណ្ដូរចិត្តឡើយក៏ប៉ុន្តែអ្វីដែលចម្លែកកំឡុងពេលដែលធ្លាយរឿងមានសង្សារនេះសាណាក៏បានបង្ហាញអំពីការទិញផ្ទះមួយល្វែងកណ្ដាលរាជធានីភ្នំពេញដែលមានតម្លៃដល់ទៅចិត្តកន្លះលានដុល្លារផងដែរទើបធ្វើឲ្យគេសង្ស័យថានោះគឺជាផ្ទះទ្រនំស្នេហ៍របស់នាងតែម្ដងរ៉េតស៊ូសាណាបានច្រៀងឲ្យហងមាសជាង3ឆ្នាំក៏ប៉ុន្តែមិនធ្លាប់ប៉ះរឿងអាស្រូវស្នេហាឡើយព្រោះតែនៅពេលកន្លងមកតារាថ្មិញជ្រពើសរូបនេះត្រូវបានឪពុកម្ដាយតាមការពារជាប្រចាំតែម្ដងសំបីតែទូរស័ព្ទក៏ម្ដាយរបស់នាងជាអ្នកលើកជំនួសដែរទើបធ្វើឲ្យប្រុសៗដែលចង់ឆក់ស្នេហ៍បរាជ័យក្នុងការយកបេះដូងរបស់នាងក៏ប៉ុន្តែការពិពាក់កណ្ដាលឆ្នាំ2020រ៉េតស៊ូសាណាបានបញ្ចេញសារអមទៅដោយរូបភាពកាន់ដៃបរិសម្នាក់ហើយរូបនាងបានស្នើសុំកុំឲ្យប្រុសនោះប្រឡែងដៃរូបនាងទៀតផងទើបធ្វើឲ្យគេដឹងថាតាមពិតស្រីស្រស់រូបនេះមិនមែនបេះដូងនៅទំនេរឡើយទោះជាយ៉ាងណាសាណាមិនដែលហ៊ានបណ្ដើគូស្នេហ៍ជាសាធារណៈម្ដងណាឡើយគឺបិទចិត្តតែម្ដងហើយរូបនាងក៏ព្យាយាមគេចចេញអំពីការសម្ភាសរបស់អ្នកកសែតផងដែរទើបគេនៅមិនទាន់ដឹងអំពីអត្តសញ្ញាណនៃគូស្នេហ៍របស់នាងរ៉េតស៊ូសាណាជាតារាចម្រៀងហងមាសដែលមានតែរូបនាងម្នាក់គត់នៅក្នុងចំណោមតារាស្រីក្នុងផលិតកម្មធំនេះស្ទុះហក់ឡើងកំឡុងកូវីដ -19 ផ្ទុះទើបធ្វើរូបនាងកាន់តែមានជាអ៊ុនល្អនៅក្នុងការឈានទៅប្រជែងជាមួយនឹងតារាស្រីជួរមុខក៏ប៉ុន្តែអ្នកចម្រៀងសិល្បៈលោកមិញសុធីវ៉ាន់អះអាងថារ៉េតស៊ូសាណានៅមិនទាន់អាចប្រជែងជាមួយនឹងតារាខ្លាំងខ្លាំងដូចជាអុកសកុនកញ្ញាបានទេព្រោះរូបនាងលេចធ្លោតែការច្រៀងបទចម្រៀងបរទេសនិងរូបសម្រស់ចំណែកការច្រៀងបទខ្មែរគឺនៅមានកម្រិតនៅឡើយផ្ទុយអំពីការយល់ឃើញបែបនេះតារាចម្រៀងពេជ្រសុភាថារ៉េតស៊ូសាណាអាចជំនួសតារាស្រីខ្លាំងខ្លាំងនៅហងមាសនៅពេលដែលរូបនាងនិងតារាផ្សេងផ្សេងទៀតចូលវ័យចាស់ទៅបាននេះគឺជាការបញ្ជាក់ពីអ្នកជំនាញសិល្បៈក៏ដូចជាតារាស្រីល្បីល្បីនៅក្នុងផលិតកម្មហងមាសចំពោះការវិវត្តខ្លួនទៅកាន់តារាចម្រៀងអាជីពដ៏ល្បីនាពេលខាងមុខក៏ប៉ុន្តែចំពោះរឿងបេះដូងវិញពុំមាននរណាម្នាក់ហ៊ានចេញមុខអះអាងនោះទេដោយសារតែរហូតមកទល់នឹងពេលនេះរ៉េតស៊ូសាណាមិនដែលបង្ហាញអត្តសញ្ញាណគូស្នេហ៍របស់ខ្លួនជាសាធារណៈក៏ដូចជាបង្ហាញទៅកាន់អ្នករួមអាជីពឲ្យដឹងនៅឡើយបើយើងនឹងចាំមើលថាតើអត្តសញ្ញាណរបស់គូស្នេហ៍រ៉េតស៊ូសាណាជានរណាហើយមានការងារអ្វីទៅបានជាតារាស្រីរូបនេះស្រឡាញ់ដល់ថ្នាក់បង្ហើបប្រាប់កុំឲ្យមនុស្សប្រុសនោះចាក់ចេញនិងលែងដៃរូបនាងឲ្យសោះបាទព័ត៌មាននេះខ្ញុំបាទដកស្រង់ចេញពីសារព័ត៌មាននគរធំហើយសម្រាប់ព័ត៌មានទី3ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel ព័ត៌មានតារានិងចុងក្រោយសូមជូនពរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង